មានជាក្មេងប្រុសដែលមានចិត្តចង់ដឹងចង់ឃើញខ្លាំងជាពិសេសចូលចិត្តរឿងផ្សងព្រេងថ្ងៃមួយមានបានសម្រេចចិត្តចាក់ចេញពីផ្ទះដើម្បីទៅស្វែងរកកំណប់ទ្រព្យនៅក្នុងព្រៃភ្នំដែលនៅជិតភូមិរបស់គេព្រៃនោះមានរឿងព្រេងនិទានប្រាប់ថាមានកំណប់ទ្រព្យលាក់បាំងនៅក្នុងប្រាសាទបុរាណមួយប៉ុន្តែក៏មានរឿងរ៉ាវអំពីសត្វព្រៃដ៏គ្រោះថ្នាក់ដែលរស់នៅក្នុងព្រៃនោះដែរមានបានរៀបចំឧបករណ៍សម្រាប់ដើរព្រៃដូចជាកាំបិតកំពូលទៀននិងម្ហូបអាហារបន្តិចបន្តួចបន្ទាប់មកគេបានដើរចូលទៅក្នុងព្រៃដោយមានចិត្តសប្បាយរីករាយព្រៃនោះមានដើមឈើធំលាន់និងសត្វចាប់ក្រហមហើយមានសម្លេងសត្វព្រៃផ្សេងទៀតដែលធ្វើឲ្យមានអារម្មណ៍ភ័យខ្លាចបន្តិចបន្ទាប់ពីដើរចូលទៅក្នុងព្រៃបានយូរមានក៏បានប្រទះឃើញប្រាសាទបុរាណដូចក្នុងរឿងព្រេងនិទានប្រាសាទនោះមានសភាពចាស់ទ្រុឌទ្រោមហើយមានរុក្ខជាតិដុះគ្របដណ្ដប់មានបានចូលទៅក្នុងប្រាសាទដោយប្រុងប្រយ័ត្នហើយបានប្រើទៀនដើម្បីបំភ្លឺផ្លូវក្នុងប្រាសាទនោះមានបានឃើញរូងក្រំដីមួយហើយគេក៏បានចុះទៅក្នុងរូងក្រំដីនោះនៅក្នុងរូងក្រំដីមានបន្ទប់ធំមួយហើយនៅកណ្ដាលបន្ទប់មានទ្រុងមួយដែលមានសត្វតោមួយក្បាលមានភ័យខ្លាំងណាស់ហើយគេបានរត់ចេញពីរូងក្រំដីនោះយ៉ាងលឿនមានបានរត់ចេញពីប្រាសាទហើយរត់ចេញពីព្រៃយ៉ាងលឿនគេបានរត់រហូតដល់ភូមិរបស់គេនៅពេលដែលគេមកដល់ផ្ទះគេបានដឹងថាការស្វែងរកកំណប់ទ្រព្យមិនមែនជារឿងល្អទេហើយគេបានសន្យាថានឹងមិនធ្វើរឿងបែបនេះទៀតឡើយទោះបីជាមានមិនបានរកឃើញកំណប់ទ្រព្យក៏ដោយតែគេបានរៀនបានច្រើនពីដំណើរផ្សងព្រេងនេះគេបានដឹងថាការស្វែងរកកំណប់ទ្រព្យមិនសំខាន់ស្មើនឹងការរស់នៅប្រកបដោយសុវត្ថិភាពនិងសុខសាន្តនោះទេ។